បាទថ្ងៃនេះខ្ញុំសូមបង្ហាញដើមសាគូបាទយើងមានដីចំការឬក៏ដីត្នេយើងកប់វាចោលទៅហើយដល់រដូវនេះគឺជាខែដែលយើងអាចប្រមូលផលបានបាទខែ11បាទខ្ញុំនឹងបង្ហាញដើមសាគូដែលយើងជាប្រភេទរុក្ខជាតិប្រើមើមបាទយើងមើមមួយបែបដែលយើងអាចយកវាមកប្រើមកហូបបានស្ងោរហូបបាទនេះគឺមើមចាស់ឆ្នាំទៅដោយសារយើងអត់បានគោះវាហើយនេះជាមើមថ្មីបាទឆ្នាំនេះវាលូតបាទនេះមើមថ្មីបាទបើតាមព័ត៌មានមួយចំនួនបានបង្ហាញថាការពិសាមើមសាគូមានសារៈប្រយោជន៍ច្រើនបាទគឺសារៈប្រយោជន៍សំខាន់ទី1ហ្នឹងគឺជួយពង្រឹងប្រព័ន្ធភាពស៊ាំបាទដោយសារតែសារជាតិម្សៅនៅក្នុងមើមសាគូហ្នឹងទុកសារជាតិជួយបង្កើនប្រព័ន្ធភាពស៊ាំប្រឆាំងនឹងជំងឺផ្សេងបាទជាពិសេសជំងឺឆ្លងដូចជារាគរូសទល់លាមកនិងឬដងបាតដោយសារតែធ្វើឲ្យជួយសម្រួលពោះវៀនបាទស្រូបសារធាតុចិញ្ចឹមបានល្អបាទនេះជាសារៈប្រយោជន៍នៃមើមសាគូបាទហើយសារៈប្រយោជន៍បន្ថែមទៀតហ្នឹងគឺពង្រឹងប្រព័ន្ធរំលាយអាហារបាទដោយសារតែសាគូមានជាតិម្សៅនិងជាតិសរសៃច្រើនហ្នឹងគឺវាជួយដល់ប្រព័ន្ធរំលាយអាហារឲ្យដំណើរការបានល្អបាទហើយទប់ស្កាត់នឹងជំងឺដែលពាក់ព័ន្ធនឹងប្រព័ន្ធរំលាយអាហារហ្នឹងដែលជំរុញឲ្យប្រព័ន្ធរំលាយអាហារហ្នឹងជួយស្រូបយកជីជាតិពីអាហារហ្នឹងបានល្អជាងមុនបាទហើយសារៈប្រយោជន៍ទី3សម្រាប់មើមសាគូហ្នឹងគឺជួយពង្រឹងសុខភាពបេះដូងបាទគឺមើមសាគូសម្បូរសារជាតិប៉ូតាស្យូមដែលជំនួយដល់បេះដូងបាទហើយក៏ដូចជាជួយទប់ស្កាត់ជំងឺដាច់សរសៃឈាមបេះដូងឬក៏ដាច់សរសៃឈាមខួរក្បាលផងដែរបាទហើយសារៈប្រយោជន៍ទី4ហ្នឹងគឺជួយដល់តម្រងនោមបាទជួយលាងសម្អាតតម្រងនោមកម្ចាត់ជាតិពុលនិងជួយពង្រឹងដល់ដំណើរការរបស់តម្រងនោមបាទហើយផលប្រយោជន៍បន្ទាប់ទី5ហ្នឹងគឺការពារជំងឺលើសឈាមបាទអញ្ចឹងសារធាតុប៉ូតាស្យូមនៅក្នុងមើមសាគូហ្នឹងគឺជួយរក្សាសម្ពាធឈាមឲ្យមានតុល្យភាពនិងការពារការកើតជំងឺលើសឈាមបាទអញ្ចឹងសរុបមកមើមសាគូមានសារៈប្រយោជន៍ច្រើនជួយដល់សុខភាពបាទដែលយើងទាំងអស់គ្នាគួរតែបរិភោគសាគូបាទហើយការដាំហ្នឹងគឺមានលក្ខណៈងាយស្រួលណាបាទគឺសាគូនេះយើងគ្រាន់តែនៅដើមរដូវវស្សាគោះយកទៅកប់នៅក្រោមម្លប់បាទព្រោះសាគូដូរល្អនៅក្រោមម្លប់ឈើបាទអញ្ចឹងយើងមានដីទំនេរនៅក្រោមដើមឈើឬក៏នៅក្នុងទីធ្លាផ្ទះដែលម្លប់ហ្នឹងយើងអាចដាប់សាគូបានបាទមិនខាតដីទេបាទសូមអរគុណច្រើនចំពោះការទស្សនាបាទ